កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនដល់គ្រួសារក្រីក្រនិងញាតិរងគ្រោះអំឡុងកូវីដ-19 នេះយើងដឹងហើយថាក្រៅតែពីការអនុវត្តនូវវិធានការទប់ស្កាត់កូវីដ-19ការផ្តល់នូវវ៉ាក់សាំងដើម្បីការពារប្រជាពលរដ្ឋឲ្យវៃដែលជ្រុងមួយទៀតរាជរដ្ឋាភិបាលកើតគូនោះចំពោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារតែកូវីដ-19ហើយធ្លាក់ក្នុងស្ថានភាពក្រីក្ររាជរដ្ឋាភិបាលក៏បានផ្តល់នូវថវិកាជូនទៅដល់គ្រួសារក្រីក្រដែរដ